ភ្ញៀវទេសចរបានប្រទះឃើញដង្កូវយាកបង្ហាញខ្លួនយ៉ាងចម្លែកនៅលើឆ្នេរខ្សាច់ដែលករណីនេះបានធ្វើឲ្យអ្នកចូលចិត្តកំសាន្តលើឆ្នេរខ្សាច់មានការភ័យខ្លាចផងដែរកាលពីថ្ងៃទី14ខែកញ្ញាកន្លងទៅនេះក្រុមអ្នកចូលចិត្តលំហែកំសាន្តនៅឆ្នេរខ្សាច់ បានប្រទះឃើញសត្វចម្លែកម្យ៉ាងមានទំហំខ្លួនដ៏ធំដែលមើលទៅដូចទៅនឹងសត្វដង្កូវតែមានធ្មេញធំធំគួរឲ្យព្រឺសម្បល់សត្វចម្លែកនេះត្រូវបានគេប្រទះឃើញនៅលើឆ្នេរខ្សាច់សហរដ្ឋអាមេរិកនៅក្នុងទីក្រុងតិចសាស់នៅពេលដែលព្យុះបានបក់បោកអ្នកលេងបណ្ដាញសង្គមអ៊ីនធឺណិតបានហៅឈ្មោះសត្វនេះក្រៅផ្លូវការថាសត្វបិសាចដែលវាស្រដៀងទៅនឹងសត្វឆ្លើងយក្ស ដែលរស់នៅក្រោមសមុទ្រខ្សាច់ក្នុងខ្សែភាពយន្តដ៏រន្ធត់របស់ហូលីវូដដែលវាអាចត្រូវបានគេមើលឃើញនៅក្នុងរូបថតដែលមានជង្គង់និងកន្ទុយដែលពីលើដងខ្លួនរបស់វាមើលទៅគួរឲ្យខ្លាចខ្លាំងណាស់សត្វនេះត្រូវបានរកឃើញដោយមុនដំបូងដោយកញ្ញាពីទីទីសាមកពីរដ្ឋតិចសាសបាន ជួបប្រទេសសត្វចម្លែកនេះដេកនៅលើឆ្នេរខ្សាច់ទទេនាងបាននិយាយបន្តទៀតថាយើងបានទៅកំសាន្តលើឆ្នេរខ្សាច់មួយនៅក្នុងរដ្ឋតិចសាស់ហើយបានឃើញរឿងនេះពីចម្ងាយដូច្នេះខ្ញុំបានដួលនៅចិត្តដើម្បីស្វែងយល់កាន់តែច្បាស់ថាវាជាអ្វីឲ្យពិតប្រាកដខ្ញុំមានការចាប់អារម្មណ៍យ៉ាងខ្លាំងរួចទៅហើយចំពោះសត្វព្រៃជាពិសេសសត្វបក្សីនិងសត្វសមុទ្រក៏ប៉ុន្តែវា ពិតជាមិននឹកស្មានដល់ទេដែលបានឃើញវានៅលើឆ្នេរខ្សាច់បែបនេះការក្រឡេកមើលដំបូងវាមើលទៅដូចជានឹងអ្វីមួយដែលរស់នៅក្នុងសមុទ្រទឹកជ្រៅហើយបានងើបឡើងមកលើនាងបានបន្ថែមទៀតថាការគិតដំបូងរបស់ខ្ញុំប្រហែលជាវាជាសត្វសមុទ្រក៏ប៉ុន្តែនៅពេលខ្ញុំចូលទៅជិតខ្ញុំបានដឹងថាគ្មានវិធីណាដែលអាច ធ្វើឲ្យវាឡើងមកលើច្រាំងបែបនេះបាននោះទេយើងបានប្រមូលវានៅជុំវិញបន្តិចហើយថែមទាំងបង្វែរវាក៏ប៉ុន្តែមិនអាចរកឃើញគំនិតផ្សេងទៀតបាននោះទេក៏ប៉ុន្តែខណៈពេលដែលគ្មាននរណាម្នាក់ដឹងច្បាស់ថាសត្វសាហាវនោះជាអ្វីនោះលោកបណ្ឌិត Kenneth Tyfe មកពីសារមន្ទីរជាតិប្រវត្តិសាស្ត្រ លោក Smith Junior គិតថាវាអាចជាអន្ទង់អង្កាមដែលមានធ្មេញដែលមានដើមកំណើតនៅជួងសមុទ្រមិចស៊ីកូតាកតងជាមួយនឹងអត្តបទសារពលមាននេះជាលោកទីបញ្ចប់ហើយគណៈពេលនេះខ្ញុំបាទសូមជម្រាបលាទាំងវល់ជួបប្រិមិត្តអស់គ្នានៅអត្តបទសារពលមានថ្មីក្រោយៗជាបន្តទៅទៀត